បន្តងទៀតនៅខាងមុខមកតាមច្រាំងក្រោយលើកដៃសំពះតាំងចិត្តប្រគេនទាំងអស់គ្នាសូមសំជើងមួយពីរបីបាទណាសំជើងតាមស្រួលខ្ញុំគួយត្រៃណាបានគួយម្លែងណាស់ខ្ញុំណាគួយតាមស្រួលគួយយ៉ាងមិនបានគួយចឹងកុំឲ្យជឿជឿជឿដៃពិបាកត្រង់ធ្វើកើតបន្តចិត្តបានសូមជំរំទាំងអស់ស្ងៀមស្ងាត់ដើម្បីស្ដាប់ព្រះសង្ឃកត់តារមោទនាបានស្គាល់អតិកសលជូនដល់បព្វការីជួនរបស់ជំរំគ្រប់គ្រប់គ្នាជាពិសេសគឺព្រលឹងវិញ្ញាណខាងនៃយោអរតនាដែលបានធ្វើបុណ្យសពអរិយកាល6ថ្ងៃថ្ងៃនេះបានសពញោមគួងភួយដែលបានមរណការកន្លងទៅចំនួន5ថ្ងៃថ្ងៃនេះហើយនឹងបាន7ថ្ងៃបុណ្យតក្កណានុពទានរបស់ញោមលំអេងស្រុនដែលបានមរណការកន្លងទៅអរិយកាល7ថ្ងៃនៅសង្ឃរានព្រះជំនឿរបស់យើងមកថងហងហើយដូច្នេះសូមជាតិយើងពុទ្ធបរិស័ទជ្រាបថាបុណ្យនៅក្នុងឱកាសនេះមាន3ចឹងហើយយើងទាំងអស់សន្តិជាអ្នកធ្វើបុណ្យជាអ្នកធ្វើទានជាអ្នករសាសិលជាអ្នកពីវលាយកបុណ្យយកកុសលយកសេចក្តីសុខមកដាក់នៅក្នុងជីវិតរបស់យើងដូចហើយនឹងតាមចិត្តឧទ្ទិសកុសលអរគុណដែលយកបាននេះជូនទៅដល់ព្រលឹងវិញ្ញាណខណ្ឌរបស់ញោមទាំង3នាក់ដែលស្មាបានចម្រើនពរខាងដើមព្រមទាំងបព្វការីជូនរបស់ញោមផ្សេងផ្សេងទៀតមានមេត្តាបិតាមេតិការទាំងប្រសណ្ដានជាដើមចឹងហើយសូមញាតិញោមទាំងអស់តាំងចិត្តដើម្បីស្ដាប់នៅព្រះសង្ឃបតានមោទនាបានស្គាល់អំពីប្រសើរជូនដល់ព្រលឹងវិញ្ញាណខណ្ឌរបស់ញោមទាំងអស់គ្នានោះតែមុននឹងបតានមោទនាសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ស្ដាប់នៅធម្មិកថាគឺវធទេសនាសង្ខេបខ្លីៗដើម្បីដាស់តេតាសំបុជញ្ញៈរបស់ញាតិញោមពុទ្ធបរិស័ទគ្រប់គ្រប់គ្នាក្នុងពិធីបុណ្យរបស់ញោមដែលបានចំណាយនៅក្នុងធានាច្រើននៅពេលវេលាដ៏មានតម្លៃដើម្បីធ្វើបុណ្យធ្វើកុសលនៅក្នុងឱកាសនេះចាំឲ្យខ្ញុំមកកាន់ណាមកភាពសូមរដ្ឋនីព្រះអង្គធម្មកថាជាចារិកាវត្តសមគីធម្មការាមប្រទាននៅធម្មទេសនាសង្ខេបខ្លីៗប្រហែលជា15នាទីជាទីសម្រាប់របស់ញាតិញោមពុទ្ធបរិស័ទសូមរដ្ឋនីណាចម្រើនពរញោមណាពរពេលវេលាមានខ្លីហើយថាធម្មយកថាក៏បច្ចៈមិនបានវិញឆ្ងាយទេប៉ុណ្ណាក៏អញ្ចឹងបន្តពីទៅសូមលើកមកតែម្ដងក៏ហើយសូមថ្វាយគុំចំពោះលោកគ្រូចៅអធិការដោយសេចក្ដីគោរពយ៉ាងស្មោះត្រង់សូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ជាទីរាប់អានដោយស្មោះអស់ពីចិត្តគាត់ណាអញ្ចឹងនៅក្នុងពេលនេះជាពេលមួយដែលយើងទាំងអស់គ្នារស់នៅតែតែមានសេចក្តីតក់ស្លុតរន្ធត់ចំពោះអ្នកដែលស្លាប់ទៅគាត់ណា
ចឹងការដែលយើងតក់ស្លុតរន្ធត់ចំពោះអ្នកដែលស្លាប់ទៅនោះផ្នែកហើយមួយផ្នែកទៀតចំពោះខ្លួនយើងផងបងណាចឹងការតក់ស្លុតចំពោះអ្នកដែលស្លាប់ទៅទាំងយ៉ាងដូចម្ដេចបងណាហើយការតក់ស្លុតចំពោះខ្លួនឯហ្នឹងយ៉ាងដូចម្ដេចបងការតក់ស្លុតចំពោះអ្នកដែលស្លាប់ទៅហ្នឹងមានន័យថាព្រួយបារម្ភថាអ្នកដែលស្លាប់ទៅហ្នឹងមិនដឹងទៅទីណាវិមានណាឋានណាកន្លែងណាចឹងដូច្នេះហើយយើងជាម្ចាស់ដើមទានប្រធានដើមបុណ្យត្រូវជាញាតិមិត្តបងប្អូនសាច់សាលរហិតម្ដាយឪពុកទាំងអស់មានការអឡោះអាល័យមិនអាចរកអ្វីដើម្បីមកជួយបានមានតែពិធីធ្វើបុណ្យតក្កិណានុប្បទានតាំងពីថ្ងៃស្លាប់រហូតចូលមកដល់ថ្ងៃគម្រប់7ថ្ងៃជាថ្ងៃវេផងហើយដើម្បីប្រគេននោះក៏ជារៀងរាល់ថ្ងៃប៉ុណ្ណាអញ្ចឹងទាំងអស់នឹងហើយសម្រាប់ការតក់ស្លុតចំពោះអ្នកដែលស្លាប់ទៅនឹងមិនដឹងជាគាត់ទៅទីណាកន្លែងណាវិមានណាអញ្ចឹងមានតែការធ្វើដោយពិធីបែបនេះដូចជារៀងរាល់ថ្ងៃនឹងអញ្ចឹងអាហ្នឹងទៅឲ្យឈ្មោះថាយើងជួយអ្នកដែលស្លាប់ទៅហ្នឹងបានតែបើសិនណាអ្នកដែលស្លាប់ទៅហ្នឹងយើងអណិតអសូរយើងយំយើងសំណោះអឡោះអឡាយនៅតែផ្ទះយើងមិនខំប្រឹងរុះរាដើម្បីធ្វើបុណ្យធ្វើទានរក្សាសិលទាំងទេអានឹងទ្រឹស្ដីនៃពុទ្ធលោកចាត់ថាមិនឲ្យឈ្មោះជាអ្នកអណិតអសូរតក់ស្លុតចំពោះអ្នកដែលស្លាប់ទៅនឹងទេតែបើយើងធ្វើដូចរាល់ថ្ងៃនេះពុទ្ធលោកចាត់ទុកថាត្រឹមត្រូវណាស់មិនជាអ្នកមានការអណិតអសូរចំពោះអ្នកដែលស្លាប់ទៅនឹងខ្លាំងណាស់បងហើយចំពោះការដែលយើងបានធ្វើនេះមិនមែនតែចំនួនសម័យបច្ចុប្បន្នយើងនេះទេតាំងពីចំនួនពុទ្ធកាលមកឯណោះអូហើយសម័យពុទ្ធកាលហ្នឹងក៏មិនសូវមានមនុស្សជ្រួតជ្រាបដឹងច្បាស់លាស់ចំពោះការធ្វើបុណ្យហ្នឹងទេពួកកាលពីសម័យពុទ្ធកាលមានតែតួអង្គពុទ្ធមានតែតួអង្គសាវកតិចតួចប៉ុណ្ណោះចឹងធ្វើឲ្យសត្វតនិកោពុទ្ធបរិស័ទទាំងអស់ក៏មិនសូវបានឮនៃព្រះធម៌ទេសនាទេតែដល់មកសម័យយើងសពថ្ងៃនេះយើងមានសំណាងណាស់បានស្ដាប់ធម៌គ្រប់ទាំងអស់តាមប៉ុស្តិ៍ YouTube តាម Facebook តាម YouTube ហ្នឹងបានន័យថាយើងទាំងទាំងអស់គ្នាប៉ុណ្ណាតែកាលពីសម័យពុទ្ធមិនដឹងទេដូចជាក្នុងចំណោមពុទ្ធបរិស័ទសម័យនោះនៅក្នុងគ្រួសារហ្នឹងមានកូនហ្នឹងចំនួន14នាក់ប៉ុណ្ណាហើយដល់កូន14នាក់អញ្ចឹងទៅកូនហ្នឹងពេលដែលម្ដាយឪពុកស្លាប់ទៅកូនទាំង14នាក់ហ្នឹងមិនបានគិតធ្វើបុណ្យធ្វើទាននេះទេនាំតែគ្នាយំសោកបោកខ្លួនអរោះអឡោះអាល័យចំពោះម្ដាយឪពុកអញ្ចឹងពេលនោះក៏ពុទ្ធលោកមើលឃើញឧបនិស័យនៃមនុស្សក្មេងទាំង14នាក់ហ្នឹងក៏លោកទ្រង់ប្រោសណាទ្រង់ប្រោសចំពោះក្មេងទាំង14នាក់ហ្នឹងដោយសារលោកយល់ឃើញថាកាលណាបរតថាគាត់
មិនបានប្រោសដល់ក្មេងទាំង14នាក់ហ្នឹងទេមានអីថាអត់មានអីជួយបានទេក្មេងទាំង14នាក់ហ្នឹងក៏មិនអាចមានអនាគតដ៏ល្អទេហើយចំពោះអ្នកដែលស្លាប់ទៅហ្នឹងក៏មិនអាចមានពីណាធ្វើអីជួយបានទេអញ្ចឹងពេលនោះមានតែព្រះពុទ្ធលោកទៅប្រោសដល់ក្មេងទាំង14នាក់ហ្នឹងថាឥឡូវនេះបើអ្នកឯងទាំងអស់គ្នាអាណិតអសូរដល់ម្ដាយឪពុករបស់អ្នកឯងស្លាប់ទៅហ្នឹងអ្នកឯងយំអញ្ចឹងអត់បានការអីទេរហូតដល់ខូចខ្លួនអ្នកឯងទាំងអស់គ្នាហ្នឹងរហូតដល់អ្នកឯងទាំងអស់គ្នាហ្នឹងគ្មានធ្វើអីកើតទេរហូតដល់អ្នកឯងទាំងអស់គ្នាហ្នឹងស្លាប់ទៀតក៏មានដែរហើយឥឡូវនេះម្ដាយឪពុករបស់អ្នកឯងស្លាប់ទៅហ្នឹងក៏ទៅរកកន្លែងទុគតិភពអត់ឃើញទេទៅកាន់កន្លែងទុគតិហើយបាននិយាយថាទៅជាប្រែណាក៏កើតជាប្រែហើយឥឡូវនេះទុកលំបាកវេទនាណាបើអ្នកឯងទាំងអស់គ្នាអាណិតដល់កត់ហើយដើម្បីបានបុណ្យបានកុសលដល់អ្នកឯងទាំងអស់គ្នាចឹងចូលអ្នកឯងទាំងអស់គ្នាចាប់ចែងណាធ្វើបុណ្យមានន័យថាធ្វើជាចង្ហាន់យកទៅប្រគេនចំពោះលោកអ្នកមានសិលទៅហើយរួចពីនោះទៅឧទ្ទិសកុសលនឹងជូនទៅផលនឹងបានទៅដល់ម្ដាយឪពុករបស់អ្នកឯងហើយចឹងក្មេងទាំង14នាក់ហ្នឹងក៏បានធ្វើតាមទ្រឹស្ដីនៃព្រះពុទ្ធហ្នឹងក៏បានធ្វើជាចង្ហាន់មកស្រាក់យកទៅប្រគេនលោកក៏ដល់យកទៅប្រគេនលោកចឹងទៅក៏ឧទ្ទិសកុសលនឹងជូនដល់ម្ដាយឪពុករបស់ផលរបស់ខ្លួនដល់ម្ដាយឪពុករបស់ខ្លួនទៅពេលដែលកសងលោកអនុមោទនីយ៉ាងអិច្ចតាំងតាំងតាំងខពមេវសមិយតោចឹងទៅបានន័យថាបាត់ដៃឪពុករបស់ក្មេងទាំងអស់ហ្នឹងក៏រួចផុតអំពីប្រែកបានបកកោឋានសួគ៌ទាំងពីរអ្នកហ្នឹងទៅគាត់ណាដល់បកកោឋានសួគ៌ហ្នឹងហើយក៏បានមកនិមិត្តឲ្យក្មេងទាំង14អ្នកហ្នឹងថាឥឡូវកូនទាំងអស់គ្នាណាពេលដែលបាត់ដៃឪពុកស្លាប់មកមកកាន់ទុក្ខលំបាកវេទនានៅប្រែកនេះអស់រយៈច្រើនថ្ងៃណាស់ហើយឥឡូវពេលនេះបានរួចផុតពីទីនឹងដោយសារកូនចៅទាំងអស់គ្នានឹងធ្វើចង្ហាន់តរទឹះកសលជូនឥឡូវនេះម្ដាយឪពុករួចផុតពីប្រែតនឹងបានមកកាប់ឋានសួគ៌ហើយឥឡូវនេះកូនទាំងអស់គ្នាណាចាប់ពីពេលនេះតទៅខំនាំគ្នាដើម្បីធ្វើបុណ្យធ្វើទានរក្សាសិលកុំខ្វេះកុំប្រហែងណារួចពីនឹងទៅកូនទាំងអស់គ្នាអស់អាយុទៅនឹងបានមកជុំគ្នានៅឋានសួគ៌នេះទៀតហើយចឹងសូមកុំប្រមាថកុំធ្វើប្រហែងធ្វើបុណ្យធ្វើទានទាំងអស់គ្នាទៅចឹងកូនទាំងអស់គ្នានឹងក៏ស្ដាប់តាមពាក្យទូន្មានរបស់ម្ដាយឪពុកដែលបានបញ្យល់សពមកចឹងទៅក៏ធ្វើទៅណាព្រោះតើធ្វើទៅដល់ក្មេងទាំងអស់អស់អាយុទៅបកកើតទៅឋានសួគ៌នឹងទាំងអស់គ្នាទៅព្រោះណាអានឹងរឿងនោះវាចឹងបច្ចៈឲ្យខ្លីនឹងខ្ញុំណាព្រោះយោតាមពេលវេលាព្រោះចឹងយ៉ាងណាវិញខ្ញុំធ្វើបុណ្យតេកណាលោកទាននៅក្នុងពេលនឹងត្រូវហើយតាមពុទ្ធសាសនាពិតប្រកបថាត្រូវហើយព្រោះណាព្រោះអញ្ចឹងពូកាដែលយើងតក់ស្លុតអាណត្តិសូដល់អ្នកដែលស្លាប់ទៅយើងធ្វើអញ្ចឹងល្អហើយហើយដល់មួយផ្នែកទៀតយើងតក់ស្លុតខ្លួនឯងប៉ុណ្ណាការតក់ស្លុតខ្លួនឯងបានន័យថាសង្វេគោសង្វេគោនឹងតក់ស្លុតរំផុតខ្លួនឯងណាហើយតក់ស្លុតខ្លួនឯងហ្នឹងតក់ស្លុតចេះតក់ស្លុតថាយើងទាំងអស់គ្នានេះមិនដឹងពេលណាវេលាណាស្លាប់អញ្ចឹងដែរទេប៉ុណ្ណាព្រោះមនុស្សក្នុងលោកតាំងពីកាលមកលោករូបលោកនិងអរូបលោកនឹងកើតមកគ្មានពីណាមួយថាធេជាការបានទេចឹងដូច្នេះហើយមានតែខំប្រឹងប្រែងធ្វើបុណ្យធ្វើទានទៅទៅដើម្បីឲ្យរួចផុតអំពីការកើតចាស់ឈឺស្លាប់នឹងប៉ុណ្ណាដូចជានៅក្នុងធម្មទេសៈ4ប្រការបានសម្ដែងអំពី
អឺបុគ្គលម្នាក់ដែលមានការងឿងមានការហ៊ុញត្រង់ណាចំពោះនៅក្នុងឋានរបស់លោកយើងនឹងពោលពួកក្នុងតកូលនឹងមានកូនតែម្នាក់ទេហើយតកូលនឹងជាតកូលសុភ័យមានទ្រព្យសម្បត្តិច្រើនណាបងហើយកូននឹងអត់ចង់នៅគ្រប់គ្រងទ្រព្យសម្បត្តិនឹងទេអត់នៅត្រីអរទ្រព្យសម្បត្តិនឹងទេណាអត់មានចង់នៅជាមួយម្ដាយឪពុកទេប៉ុន្តែម្ដាយឪពុកដោយសារមើលមិនឃើញអំពីសច្ចៈនៃធម៌ដែលកើតឡើងនៅក្នុងមនុស្សលោកយើងនឹងអឺមានន័យថាកើតមកទោះបីជាមានទ្រព្យសម្បត្តិធនធានមានយុសៈមហាសាលទ្រព្យសម្បត្តិយ៉ាងណាក៏នៅតែជាមិនផុតពីចាស់ឈឺស្លាប់នឹងទេនៅតែជាផុតពីការសោកស្ដាយសង្រេងកើតទុក្ខរៀបរាប់កំព្រីកំព្រាប្រាប់ប្រាស់គ្នានឹងមិនជុំជួរទេណាចឹងបានន័យថាមនុស្សលោកយើងច្រើនតែមើលឃើញទ្រព្យសម្បត្តិនឹងថាអស្ចារ្យច្រើនមើលឃើញយុសៈនឹងថាអស្ចារ្យច្រើនមើលឃើញផ្ទះសម្បែងកន្លែងគុំនឹងអស្ចារ្យក៏ប៉ុន្តែអត់មើលឃើញអំពីទៅមុខទៀតហ្នឹងឯងមិនដឹងយកទុកយ៉ាងណាទេណាក៏ក្នុងក្រុមគ្រួសារនីមួយៗតែងតែទទួលបងណាមិនអាចយកទ្រព្យសម្បត្តិនឹងយកមកជួយបានទេបងចឹងពេលហ្នឹងបុគ្គលហ្នឹងក៏ពិចារណាឃើញហេតុអស្ចារ្យចឹងទោះបីជាមិនដែរឪពុកអង្គរក៏មានកូនតែមួយឲ្យនៅគ្រប់គ្រងទ្រព្យសម្បត្តិថែរក្សាទ្រព្យសម្បត្តិយ៉ាងណាក៏អត់សុខចិត្តដែរដោយសារអីដោយសារសង្វេកតក់ស្លុតរន្ធត់ទៅដោយមនុស្សលោកយើងហ្នឹងក៏ចឹងសង្វេកតក់ស្លុតហ្នឹងដោយសារធម៌បួនប្រការទី1ថាឧបនិយតិលោកោអថវោមនុស្សលោកមិនទៀងទេតែងតែជារានាំទៅរស់មរណៈនេះគេពិចារណាអញ្ចឹងថាមនុស្សលោកយើងកើតមកមិនទៀងទេតែងតែជារានាំទៅរស់មរណៈគឺសេចក្តីស្លាប់នេះបុគ្គលហ្នឹងគេពិចារណាអញ្ចឹងខ្ញុំណាថាមនុស្សលោកអត់ទៀងទេវាតែងតែកើតមកហ្នឹងវាធំបន្តិចតូចបន្តិចធំបន្តិចហ្នឹងអាហ្នឹងបានន័យថាជារាខ្ញុំណាតាំងពីតូចក្រូចស្មារហូតដល់ធំបន្តិចធំបន្តិចហ្នឹងបានន័យថាវាទៅជាជារាទេវាអត់មានទៅថាភេជាកាលទេធុំធុំរហូតអាយុ1ឆ្នាំ2ឆ្នាំរហូតដល់10ឆ្នាំរហូតដល់40រហូតដល់70ដល់80អាហ្នឹងបានន័យថាជារាហើយបងណាដល់ជារាហើយបានន័យថាជាមផុតទេពីសេចក្តីស្លាប់ហ្នឹងណាគេពិចារណាអញ្ចឹងណាអញ្ចឹងក៏គេអត់សុខចិត្តនៅត្រីអររបស់ហ្នឹងទេគេសុខចិត្តទៅបួសខ្ញុំណាណាហើយដល់ទី2បានន័យថាអត្តណោលោកោអណភិសរោមានន័យថាកើតមកនៅក្នុងមនុស្សលោកយើងហ្នឹងគ្មានអ្វីដែលអាចជួយបានទេបងណាជួយបាត់បាំងបានទេគ្មានអ្វីដែលអាចទៅពួនសងំជាផុតពីសេចក្តីស្លាប់បានទេគ្មានអ្វីណាមួយដើម្បីជាទីពឹងបានទេបងណាបានន័យថារស់នៅក្នុងមនុស្សលោកនេះរស់នៅអត់មានអិសរៈភាពទេបងណាបងដូចញាតិញោមពុទ្ធបរិស័ទដឹងអស់ហើយរស់នៅសម័យសពថ្ងៃនេះញោមអត់មានអិសរៈភាពទេញោមណាបងឬក៏ញោមថាមានបើតាមថាអត់មានអិសរៈភាពទេតែបើសម្រាប់ញោមត្រេកអរចំពោះទ្រព្យសម្បត្តិហ្នឹងមានន័យថាមានអិសរៈភាពតែបើសិនតែញោមមើលឃើញពីការកើតចាស់ឈឺស្លាប់ហ្នឹងអត់មានអិសរៈភាពទេបងណា
បានថាអញ្ចឹងពួកយើងពិចារណាទៅក្នុងខ្លួនរបស់ញោមញោមអត់មានចង់សក់ស្កូវភ្នែកងឹតសាច់ស្បាត់ទីចិត្តអត់ចង់ហូបបានសម្រាប់លក់អត់ចង់ចាស់ក្រំគ្រាអត់ចង់ប្រត់ប្រាស់គ្នាអត់ចង់វេទនាទេញោមចង់ណាស់បងអត់ចង់អញ្ចឹងទេអត់ចង់បានតសោះហេតុអីបានជាមិនចង់ឲ្យនៅតែបានត្រង់កន្លែងហ្នឹងឲ្យថាអត់មានអិសរាភាពញោមណាអត់មានអិសរាភាពអីតអសោះបងអញ្ចឹងត្រូវតែទទួលគ្រប់គ្នាទោះបីជាទៅរកកន្លែងណាមួយពួនសងំឲ្យផុតពីទាំងអស់ហ្នឹងគឺពួនសងំបានទេញោមណាពួនសងំបានទេទោះបីជារត់ទៅរកកន្លែងណាទីពឹងឲ្យជួយយើងថាឡោះកុំស្លាប់កុំចាស់កុំឈឺកុំវេទនាកុំប្រត់ប្រាស់គ្នាអាហ្នឹងក៏គ្មានវិណាជួយបានទេញោមណាហ្នឹងហើយចឹងត្រង់កន្លែងហ្នឹងហើយដែលប្រពន្ធលោកថាអត់មានអិសរាភាពទេកាលមកនៅអត់មានកន្លែងណាពួនបានទេតោះតែស្លាប់បើដល់ស្លាប់ហើយតោះតែស្លាប់កាលណាបើស្ដេចមច្ចរាជចូលមកហើយក៏ត្រៀមផ្ដាច់នៅជីវិតន្ត្រីរបស់យើងទៅហើយទោះបីជាយើងប្រមូលតែហ៊ានប្រមូលក៏ភ្លើងមករកវិញដើមរកពាន់ដើមយកកំណុកណាមកការពារថាអត់ណាស្ដេចមច្ចរាជឯងក៏មកយកជីវិតគេអីកាលណាមកយកជីវិតគេនឹងទៅខ្ញុំនឹងបាញ់ស្ដេចមច្ចរាជអីហ្នឹងឲ្យខ្សែជីវិតដល់ទោះបីយើងសម្លុតវាយ៉ាងណាក៏វាមិនស្នាប់យើងដែរបងណាទោះបីយើងចាប់អ្នកដែលបំរុងនឹងស្លាប់យកទៅពួនសងំទុកក្នុងបន្ទុកយ៉ាងណាក៏នៅតែស្ដេចមច្ចរាជហ្នឹងវាទៅតែយកជីវិតឲ្យតតែបានហ្នឹងបងណាចឹងបាននេះថាអត់មានកន្លែងណាពួនសងំបានទេបងណាទៅដល់ពេលហើយចឹងយើងគួរតែតស្លុតកន្លែងហ្នឹងដើម្បីរក្សាទៀនសិលបងណាទៅអាចទៀនសិលហ្នឹងយោយើងទៅពួនសងំបាននៅឋានៈពីតបងណាហ្នឹងហើយហើយបើសិនថាគ្មានទៀនសិលទេយើងពួនសងំបានទេនៅក្នុងកាមលោករូបលោកនៅអរូបលោកហ្នឹងពួនសងំនៅសេចក្តីស្លាប់បានទេពួនសងំនៅការវេទនាប្រត់ប្រាស់គ្នាហ្នឹងបានទេបងណាតែបើយើងយកនៅស្រឡាញ់តែរបស់ក្នុងហ្នឹងអាហ្នឹងនៅតែចឹងហើយយំណានៅតែវេទនានៅតែប្រត់ប្រាស់គ្នានៅតែយំនៅតែស្រែកនៅតែរាយរាប់ប្រាប់គ្នាហូហែហូហែរ៉ៗជាតិហ្នឹងនៅតែចឹងបងបើសិនតែញោមស្រឡាញ់ប្រាស់នៅពីអានឹងទៅផុតពីហ្នឹងតែបើសិនតែញោមស្រឡាញ់មនុស្សលោកអញ្ចឹងនៅតែចឹងហើយអានឹងវាតែងតែចឹងឯងប៉ុណ្ណាអានឹងជាធម្មតារបស់មនុស្សសត្វព្រមទាំងទេវតាមេព្រមទាំងអស់គ្រប់រូបកើតមកតែងតែចឹងបងអានឹងយើងគួរតែសង្វេគទី3និងទី2ចឹងប៉ុណ្ណាអរទី4ហៅថាអសកោលោកោសាបង្ហហយកមនិយមបានន័យថាពេលដែលស្នាប់ទៅលះចូលអ្វីៗអស់លីងអត់មានយកអីទៅតាមបានទេញោមណាអ្វីដែលញោមស្រឡាញ់ខំប្រឹងរស់ស៊ីតាំងពីតូចក្រូចស្មាមកតាំងបានមែនទោះបីជាញោមស្រឡាញ់ក៏យកទៅបានដែរគ្មានអីយកទៅបានទេញោមណាស្រាប់ទៅនឹងលះបងចោលអស់លីងហ្មងគ្មានយកអីទៅមិនតិចក៏អស់សោះព្រោះទៅនឹងទៅបានតែវិញ្ញាណទេនៅក្នុងតួខ្លួនយកអាការៈទាំង32ហ្នឹងតាំងពីស្អីស្អីទាំងអស់យកទៅម្បានហើយទ្រព្យសម្បត្តិដែលយើងរួមមានទាំងម្បានហ្នឹងក៏យកទៅម្បានដែរណាទ្រព្យសម្បត្តិទាំងពីអីមាសប្រាក់កែវក៏វិទូសូរកាដីស្រែចម្ការស្បាដំណាំកូនចៅអីបកើតមកចោលអញ្ចឹងក៏យកទៅម្បានដែរគឺអត់យកអីទៅបានទៅអត់សោះគឺទៅបានលះអស់ហើយព្រោះហើយទៅបានហ្នឹងក៏តាមទ្រឹស្ដីនៃពុទ្ធលោកថាបានតែពីរប៉ុណ្ណឹងយកទៅបានមានតែកុសលនិងអកុសលព្រោះកុសលមានន័យថាយើងធ្វើល្អសេចក្តីល្អអកុសលយើងធ្វើអាក្រក់យកទៅបានតែពីរហ្នឹងឯងហ្នឹងហើយពីរហ្នឹងទៅតាមខ្លួនយើងហើយបើយើងអាក្រក់ទ
ៅកន្លែងអាក្រក់ណាមានកន្លែងហ្នឹងគេឲ្យយើងរស់នៅកន្លែងអាក្រក់តាមកន្លែងអបាយភូមិ14ទៅរូបប្រែទៅឋានសុរកាយបើកន្លែងល្អមានឋានសួគ៌6ឋានរស់1ហ្នឹងប៉ុណ្ណាអាហ្នឹងកន្លែងល្អដែលយើងធ្វើប៉ុណ្ណាហ្នឹងទៅមានដល់2ហ្នឹងប៉ុណ្ណាហើយដល់ធម៌ទី4ដែលយើងគួរសង្វេគតក់ស្លុតគេហៅថាឧត្តណោលោកោអតិតោតណ្ហាទិសោប៉ុណ្ណាបានន័យថាមនុស្សលោកយើងកើតមកហើយមានសេចក្តីខ្វះខាតត្រូវការមិនចេះឈប់ប៉ុមានសេចក្តីខ្វះខាតត្រូវការមិនចេះឈប់មិនចេះស្អែកប៉ុណ្ណាជឿចឹងខ្ញុំហ្នឹងហើយកើតមកនោះមានសេចក្តីត្រូវការមិនចេះឈប់មិនចេះស្អែកប៉ុចឹងខ្ញុំណាអត្រូវការនេះគឺអត់ចេះឈប់អត់ចេះស្អែកទេខ្ញុំមានប្រមាណក៏នៅតែចង់បានប្រមាណនៅតែចង់បានចឹងតង់ញើញញោមមិនចេះស្អែកហ្នឹងឧទាហរណ៍ថាកាលពីដំបូងញោមប្រាថ្នាថាធ្វើការធ្វើមិនឲ្យបានមួយម៉ោងប្រហែលចឹងទៅដល់បានមួយម៉ោងប្រហែលចឹងទៀតទៅដល់ហើយញោមប្រាថ្នាទៀតណាថ្នាហ្នឹងធ្វើមិនឲ្យបានមួយម៉ោងប៉ុណ្ណេះតទៀតព្រោះដល់ចឹងប្រាថ្នាទៀតបើបានមួយម៉ោងប៉ុណ្ណេះទៅទិញផ្ទះបានកាលដល់ទិញផ្ទះបានហ្នឹងមិនដឹងជាស្រួលយ៉ាងណាព្រោះដល់ញោមទិញផ្ទះបានទៅញោមសួរថាស្រួលទេអត់ស្រួលនៅតែខ្វះចង់បានអីនឹងទៀតព្រោះដល់អត់ស្មានកាលនោះខ្សែចង់ធ្វើមិនបានមកដល់ពេញនឹងស្រួលយ៉ាងណាព្រោះដល់ដល់ហើយមកដល់ពេញបើសិនបានមកអាមេរិកគេនឹងស្រួលយ៉ាងណាហ្នឹងជាចឹងដល់ដល់ឡើងមកដល់អាមេរិកមិនដឹងស្រួលមិនវាអត់មានអីខ្វះខាតមានអីស្អែកប្រហូតព្រោះហើយការរស់តសម្បត្តិហ្នឹងក៏ចឹងខ្ញុំអត់ចេះអស់អត់ចេះហើយព្រោះអើតើបានកូនមួយចឹងហ្នឹងឯងបើសិនតើបានកូនមួយទៀតមិនដឹងយ៉ាងណាទេចឹងខំបងបានមួយទៀតទៅប៉ុណ្ណាបងហ្នឹងហើយឯងបើសិនតើផ្លាស់ពីភូមិនេះមួយទៅដល់ភូមិនោះមិនដឹងស្រួលយ៉ាងណាដល់ផ្លាស់ទៅនៅតែចឹងអត់ដែរហ្នឹងហើយនៅតែមិនអស់ទេបងសេចក្តីត្រូវការនឹងមិនចេះអស់បងអាហ្នឹងហើយគឺជាខ្ញុំបំរើនៃតណ្ហាប៉ុណ្ណាហ្នឹងហើយជាតណ្ហាបងហ្នឹងហើយចឹងបានន័យថាអាត្មាលើកមកអាហ្នឹងវិញវិញខ្ញុំណាចឹងដល់មកហើយចឹងការដែលយើងធ្វើទាំងអស់ហ្នឹងសុទ្ធតែជាខ្ញុំបំរើនៃតណ្ហាដាច់ថ្លៃទាំងអស់ព្រោះយើងចង់បានអីអីនៅក្នុងលោកយើងហ្នឹងសុទ្ធតែតណ្ហាទេព្រោះសេចក្តីប្រាថ្នាចង់បានទេចឹងយើងសួរទៀតឲ្យចុះបើសុទ្ធតែយើងកើតមកហើយយើងចង់បានចឹងយើងមិនវេទនាមិនទុក្ខមិនលំបាកទេថារឿងហ្នឹងវាចឹងហើយប៉ុន្តែកាលណាយើងមានយើងបានទៅយើងពិចារណាតាមមានតាមបានចឹងណាហៅថាឲ្យមានចិត្តសន្តោសៈមានរឿងសន្តោសខ្ញុំណាសន្តោសក៏មករបស់នឹងមានហើយយើងព្រេកអររបស់នឹងខ្លាំងពេកយើងឲ្យមួមមួមចឹងទៅណាបើអឺហើយដល់មានហើយចឹងទៅយើងត្រូវអប់រំចិត្តវានឹងកុំឲ្យវារំភើបញាប់ញ័រកុំឲ្យសន្ធោសន្ធោកុំឲ្យវង្វេងវង្វាន់ដល់របស់នឹងពេកណាយើងត្រូវតែរំលែកឲ្យមានចិត្តយើងទៅឲ្យសក្ការៈសទ្ធាខ្លះផងណាឲ្យមានហៅថាធัวនៅក្នុងខ្លួនផងឲ្យមានឱកាសដើម្បីធ្វើបុណ្យធ្វើទានផងបងណាកាលណាបើយើងចេះទៅវង្វេងវង្វាន់ឆ្លុះនៅរបស់របរទាំងអស់ហ្នឹងអាហ្នឹងបានន័យថាវាខុសណាព្រោះខុសព្រោះផ្លូវទៅមុខទីរំកើយតែបើសិនយើងមានរបស់ហ្នឹងហើយយើងកុំភ្លេចខាងធัวខាងអាណាត្រូវតែធ្វើបុណ្យធ្វើទានទៅអាហ្នឹងទៅបុណ្យទានហ្នឹងជួយយើងទៅមុខបានបងណាបើចឹងធัวទេសនាមកប៉ុណ្ណឹងសំគួរខ្ញុំណាចឹងការតក់ស្លុតចំពោះមនុស្សសត្វទូទៅនឹងតក់ស្លុតចំពោះអ្នកដែលស្លាប់ទៅមកបណ្ដេះនេះក៏សន្មតថាជាប់ព័ត៌ណាទៅទៅជាប់សូមសិទ្ធិពួរជ័យសេរីមង្គលបុលសុខគ្រប់ប្រការកើតមានដល់អ្នកដែលស្លាប់ទៅទាំង3រូបព័ត៌ណា
មិនស្គាល់ឈ្មោះបណ្ដាញញោមដឹងព្រះអស់ហើយសូមឲ្យបានប្រកបឋានសុគតិភពដល់ឋានសុគតិភពហើយងាករីបែរក្រោយឲ្យពួកសពសតកាមកដល់ញោមទាំងអស់គ្នាដែលជឿមកពីចិត្តទីឆ្ងាយក៏ដូចជាក្រុមគ្រួសាររបស់សពទាំងអស់ឲ្យបានជួបប្រទះព្រះសង្គិចនៅពុទ្ធពូនព្រះមកាគឺអាយុវណ្ណៈសុខៈបលៈនិងបរិភេណៈសម្បត្តិ3សម្បត្តិរូបសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រណិពីញោមទាំងអស់គ្នាជាម្ចាស់តាមទិព្វទានដល់បុណ្យមានសេចក្តីប៉ុនប៉ងបំណងប្រាថ្នាសម្បត្តិណាពួកណាសូមឲ្យបានសម្រេចគ្រប់គ្រប់គ្នាកំបីអខានឡើយ